ការពីប្រមាណខែមុនក្រុមគ្រូពេទ្យមិនណែនាំឲ្យក្មេងទៅចាក់ថ្នាំបង្ការប្រឆាំងនឹងកូវីដ-19ទេពីព្រោះក្មេងកម្រធ្លាក់ខ្លួនឈឺធ្ងន់ណាស់ដូច្នេះសូមផ្ដុំកម្លាំងនិងថ្នាំវ៉ាក់សាំងសម្រាប់ទៅចាក់ជូនមនុស្សចាស់និងមនុស្សធំវិញក៏ប៉ុន្តែអ្វីៗបានប្រដូកឡានៅពេលដែលមេរោគកូវីដ-19ខ្លួនឥណ្ឌារឺហៅថា Delta បានលេចឡើងនិងក្លាយទៅជាមេរោគដ៏ចម្បងកំពុងចម្លងនៅពេញទូទាំងពិភពលោក តើនេះមានន័យថាក្មេងកំពុងតែប្រឈមគ្រោះហានិភ័យជាងមុនឬមិនមែនទេមេរោគបំផ្លាញខ្លួនកូវីដដេលតាមិនវាប្រហាខ្លាំងដល់តែលើក្មេងនិងកុមារជាពិសេសជាងគេឡើយតែដេលតាគឺជាមេរោគដែលមានសមត្ថភាពចម្លងខ្លាំងខ្លាំងជាងមេរោគកូវីដដើមចំនួន2ដងនិងជាងមេរោគកូវីដបំផ្លាញខ្លួនអាល់ហ្វា 40-60%នឹងអាចធ្វើឲ្យអ្នកឆ្លងគ្រប់វ័យធ្លាក់ខ្លួនឈឺធ្ងន់ ច្រើនជាងមេរោគកូវីដបំផ្លាញខ្លួនដទៃនិងមេរោគកូវីដតាមដូច្នេះបើមានករណីក្មេងឆ្លងកូវីដដេលតាច្រើននោះបើគិតតាមក្បួនគន្ធរាជាចំនួនក្មេងធ្លាក់ខ្លួនឈឺក៏ត្រូវតែច្រើនដែរនៅពេលបានឆ្លងកូវីដប្រភេទដេលតាហើយក្មេងពិតជាអាចធ្លាក់ខ្លួនឈឺក្នុងទម្រង់ធ្ងន់ធ្ងរមែនដែលគេមិនត្រូវមើលរំលងទេ ទម្រង់ធ្ងន់ធ្ងរដែលបង្កឡើងដោយដេលតាអាចកើតឡើងនៅលើក្មេងគឺជាការលេចឡើងនៃជំងឺសង្ដ្រូមអាហ្វ្លាម៉ាទ័រមីទីស៊ីស្តេមីកពេទ្យាត្រីគឺជាជំងឺដ៏កម្រតែធ្ងន់ធ្ងរខ្លាំងអាចធ្វើឲ្យស្លាប់ភ្លាមបើគ្មានការសង្គ្រោះព្យាបាលទាន់ពេលវេលាហើយម្យ៉ាងវិញទៀតមេរោគដេលតាអាចបង្កនិងបន្សល់ទុកនៅផលវិបាកយូរក្រោយពីបានជាសះស្បើយពីជំងឺដែលអាចប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃផងនិងបញ្ញាញាណផ
ជំងឺកូវីដ-19មានកម្រិតនិងស្ថានភាពទៀបស្អុយជាមនុស្សចាស់ឆ្ងាយណាស់ជាឧទាហរណ៍គិតត្រឹមថ្ងៃទី25សីហាឆ្នាំ2021នៅប្រទេសបារាំងគេរាប់ឃើញមានក្មេងអាយុក្រោម10ឆ្នាំចំនួន56នាក់កំពុងតែទទួលការព្យាបាលកូវីដ-19នៅក្នុងមន្ទីរពេទ្យនិង7នាក់ក្នុងកន្លែងសង្គ្រោះបន្ទាន់ ហេតុដូច្នេះហើយបានជាសម្រាប់អ្នកជំនាញខ្លះវាហាក់ដូចជាឆាប់បន្តិចនៅពេលនេះក្នុងការវាយតម្លៃថាមេរោគកូវីដ-19ខ្លួនដេលតាគឺជាតំណាងគ្រោះថ្នាក់ខ្លាំងសម្រាប់កុមារនិងក្មេងនោះក្មេងនិងកុមារមានហានិភ័យធ្លាក់ខ្លួនឈឺតិចណាស់តែក្មេងគឺជាប្រភពស្តុកមេរោគចម្លងនិងជាកន្លែងដែលមេរោគអាចចល័តធ្វើចលនាខ្លាំង ជាពិសេសនៅពេលដែលក្មេងជួបជុំអោប្រទ្រុបប្រទះគ្នានៅតាមសាលារៀនពេលក្មេងឆ្លងកូវីដក្មេងនោះនឹងយកមុខចម្លងដល់ក្រុមគ្រួសារដែលជាទូទៅមាន5%គឺជាអ្នកងាយរងគ្រោះដូច្នេះកុមារនិងក្មេងត្រូវទទួលថ្នាំបង្ការប្រឆាំងនឹងកូវីដ-19ទាំងអស់គ្នាទើបអាចទប់ស្កាត់ការរីករាលដាលបានឬ Indiscutablement, il y a plus de cas. D'abord, la proportion des jeunes atteints augmente puisque. ព្រមរុចាស់បានចាក់ថ្នាំបង្ការការពារហើយទើបមិនសូវមានឆ្លងម្យ៉ាងទៀតនេះគឺបណ្ដាលមកពីមេរោគកូវីដបំផ្លាញខ្លួនដែលតាដែលមានអំណាចចម្លងខ្លាំងជាងអាល់ហ្វាបើមានករណីឆ្លងថ្មីច្រើនហើយនោះដោយជាមិនរួចករណីឈឺធ្ងន់ក៏ត្រូវមានច្រើនជាងមុនដែរតែក្មេងភាគច្រើនមានទម្រង់ស្រាលឬគ្មានរោគអសញ្ញាទេចំពោះការចាក់ថ្នាំបង្ការវិញ ឥឡូវនេះបារាំងមិនចាក់វ៉ាក់សាំងលើក្មេងក្រោមអាយុ12ឆ្នាំទេហេតុផលនោះគឺថាថ្នាំបង្ការមិនទាន់បានទទួលការអនុញ្ញាតពីអាជ្ញាធរសុខាភិបាលនិងកំពុងថាត់ក្នុងដំណាក់ការសិក្សានៅឡើយការសិក្សានេះមានសារៈសំខាន់ណាស់ព្រោះគេត្រូវផ្ដល់ចម្លើយថាតើថ្នាំបង្ការលើកុមារត្រូវមានកម្រិតប៉ុណ្ណាប៉ុន្មានដូសដូចមនុស្សធំដែរឬអត់នេះជាសំណួរទី1សំណួរទី2 សួរថាតើវ៉ាក់សាំងមានភាពអនុគ្រោះចំពោះក្មេងដែរឬទេសំណួរនេះសំខាន់ខ្លាំងណាស់គេមិនភ័យអំពីប្រសិទ្ធភាពនៃថ្នាំចំពោះកុមារទេបើថ្នាំមានប្រសិទ្ធភាពចំពោះមនុស្សធំ
ក្មេងហេតុផលអ្វីដែលថ្នាំគ្មានប្រសិទ្ធភាពចំពោះកូនក្មេងឡើយផ្ទុយទៅវិញភាពអនុគ្រោះរបស់ថ្នាំអាចខុសគ្នាខ្លាំងរវាងក្មេងនិងមនុស្សចាស់ភាពអនុគ្រោះរបស់ក្មេងនិងចាស់មិនដូចគ្នាទេព្រោះនៅក្នុងបទពិសោធន៍ជាក់ស្ដែងក្មេងជំទង់ទទួលបានថ្នាំបង្ការប្រភេទ ARN ជំងឺរលាកស្រោមបេះដូងមិនមែនជាជំងឺធ្ងន់ទេតែមនុស្សចាស់គ្មានជួបបញ្ហានេះឡើយថ្នាំបង្ការអាចបន្សល់ត្រូវនឹងក្មេងក៏ថាបានហើយបើក្មេងកម្រធ្លាក់ខ្លួនឈឺកូវីដធ្ងន់ផងនោះដូច្នេះគេត្រូវថ្លឹងថ្លែងមែនទែនរវាងផលល្អនិងផលអាក្រក់របស់វ៉ាក់សាំងត្រូវមានភស្តុតាងច្បាស់លាស់ថាវ៉ាក់សាំងមិនបង្ការឲ្យមានផលរំខានធ្ងន់ធ្ងរ Chez les enfants, n'entraîne pas d'effets indésirables graves, mais on n'a pas ces résultats pour l'instant. យុទ្ធនាការចាក់ថ្នាំបង្ការកូវីដ-19លើក្មេងក្នុងក្មេងជំទង់អាយុពី12ទៅ15ឆ្នាំបានចាប់ផ្ដើមនៅក្នុងប្រទេសជាច្រើនតាំងតែពីពាក់កណ្ដាលខែមិថុនាមកពីព្រោះក្មេងនៅក្នុងវ័យនេះពិតជាកម្រឈឺមក្នុងទម្រង់ធ្ងន់មែនតែមានសមត្ថភាពចម្លងដោយមនុស្សចាស់និងខ្លាំងជាងក្មេងឬក៏កុមារតូចៗចំណែកឯក្មេងក្រោមអាយុ12ឆ្នាំនៅមិនទាន់ជាបច្ចុប្បន្នភាពនៅឡើយទេទោះបីជាប្រទេសចិន ឬក៏អ៊ីស្រាអែលបានសម្រេចចាក់ថ្នាំបង្ការប្រឆាំងកូវីដ-19លើកុមារចាប់ពីអាយុ3ឆ្នាំហើយក៏ដោយជាមួយនឹងការលេចឡើងនៅមានរោគកូវីដបំផ្លាញខ្លួនដេលតាដ៏មហាឆ្លងអ្នកជំនាញខ្លាចក្រែងតែកូវីដ-19ខ្លាចទៅជាជំងឺកុមារនាពេលអនាគតទេពីព្រោះក្មេងដែលមានថ្នាំបង្ការការពារខ្លួនជាកន្លែងដែលអនុញ្ញាតឲ្យវីរុសបន្តធ្វើការចល័តដោយសេរីខ្លាំងក្នុងន័យនេះ ក្រុមហ៊ុន Pfizer និងModerna បានចាប់ផ្ដើមធ្វើការសាកល្បងលើវ៉ាក់សាំងសម្រាប់ចាក់លើកុមារក្រោមអាយុ12ឆ្នាំហើយការសាកល្បងបានឈានចូលដល់ដំណាក់កាលទី2និង បង្ការរបស់ក្រុមហ៊ុន Pfizer និងModerna វិញមានប្រសិទ្ធភាពខ្ពស់ខ្លាំងណាស់ស្ទើរតែ100%តែម្ដងសម្រាប់ក្មេងនិងក្មេងជំទង់ចំណែកឯផលរំខាន់ដែលគេបានដឹងនិងបានស្គាល់ព្រមទាំងខុសប្លែកពីមនុស្សចាស់គឺមានតែមួយគត់គឺគ្រោះហានិភ័យកើតជំងឺរលាកសរីរាង្គនៅជុំវិញបេះដូងមីយ៉ូកាដីជាករណីដ៏កម្រណាស់នឹងច្រើនតែកើតឡើងលើក្មេងប្រុសច្រើនជាងក្មេងស្រីក្រៅពីនោះ ក្មេងក៏ដូចជាមនុស្សចាស់តែងតែជួបអាការៈក្តៅខ្លួនក្អកឈឺសាច់ដុំឈឺកន្លែងចាក់អស់កម្លាំងបន្តិចបន្តួចក្នុងរយៈពេល2-3ថ្ងៃក្រោយការចាក់រួចក៏បាត់ទៅវិញឯងឬក៏ដោយការលាបថ្នាំបំបាត់ការឈឺចាប់ដូចជាពពុះប៉ារ៉ាសេតាមុល